អគ្គលេខាធិការអង្គការអន្តរជាតិ Françophonie គាំទ្របៃកភិបកម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូល Françophonie នៅឆ្នាំ2026។ នេះព្រឹកថ្ងៃទី15ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជុំទៀវល្វីសមូស៊ីគីវាបូអគ្គលេខាធិការអង្គការអន្តរជាតិ Francophonie ចូលជួបសម្ដែងការគួរសមក្នុងឱកាសនៃដំណើរទស្សនកិច្ចផ្លូវការចាប់ពីថ្ងៃទី13ដល់ទី19ខែមករាឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំង ក្នុងឱកាសនៃជំនូបនេះលោកជំទាវអក្យលេខាធិការបានសម្ដែងនូវការស្វាគមន៍នឹងអបអសាតូសម្តេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានីតិកាលទី7នៃរដ្ឋសភានិងវិដំណ័យខ្ពស់ចម្ពោះលទ្ធផលដែលសម្រាប់បានរបស់រាជរដ្ឋាភិបាលក្នុងរយៈពេល100ថ្ងៃព្រមទាំងបានជូនពរដល់សម្តេចធិបតីឲ្យទទួលបាននូវភាពជោគជ័យបន្ថែមទៀតជូនជាតិនិងប្រជាជនកម្ពុជា ក្នុងជំនួបនេះដែរលោកជំទាវអក្យលេខាធិការបានបង្ហាញលើការគ្រប់គ្រងប៉ែកភិបរបស់កម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុលហ្វ្រង់កូហ្វូនីនៅឆ្នាំ2026 និងបានស្នើដល់កម្ពុជាបន្តចូលរួមចែករំលែកបទពិសោធន៍របស់កម្ពុជាក្នុងការថែរក្សាស្ថិរភាពសន្តិភាពដល់បណ្ដាប្រទេសនីយេស៊ីភាសាបារាំងនៅក្នុងទ្វីបអាហ្វ្រិកនិងបណ្ដាទ្វីបដទៃទៀតក៏ដូចជាប្រទេសដែលមិនប្រាស្រ័យភាសាបារាំងផងដែរដែលនេះជាអ្វីដែលកម្ពុជាធ្លាប់បានចែករំលែកនិងបង្រៀនភាបល្អប្រសារក្នុងការចូលរួមចំណែកថែរក្សាសន្តិភាពក្នុងដំបន់និងពិភពលោក លោកចំទាវក៏បានស្នើដល់កម្ពុជាបន្តការចែករំលែងប័ណ្ណពិសោធន៍ជាមួយបណ្ដាប្រទេសផ្សេងទៀតក្នុងពេស្កកម្មផ្នែកសេដ្ឋកិច្ចទេសចរនិងពេស្កកម្មលើផ្នែកសំខាន់សំខាន់ផ្សេងទៀតព្រមទាំងប័ណ្ណពិសោធន៍នៃការថែរក្សាវប្បធម៌នៃការប្រើប្រាស់ភាសាបរិង្ផងដែរ ជាការឆ្លើយតបសម្តេចថាបតីបានអគុណចំពោះលោកជំទាវអគ្គលេខាធិការនិងបានពំ្នំនាំនឹងការផ្ដំផ្ញើសู่សុកតុកពីស umn ាក់សម្តេចដេជហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានក្រមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រកម្ពុជាមានមោទនភាពដែលបានបន្តថែរក្សានៅមរតកក៏ដោយជាវប្បធម៌ប្រើប្រាស់ភាសាបារាំងនិងមានទំនាក់ទំនងនឹងកិច្ចសហប្រតិបត្តិការល្អជាមួយបណ្ដាប្រទេសប្រើប្រាស់ភាសាបារាំងសម្តេចថាបតីបានថ្លែងទៀតថា ក្នុងសមាជិកភាពគណៈរដ្ឋមន្ត្រីថ្មីនៃរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7មានឋានៈដឹកនាំដែលអាចប្រើប្រាស់ភាសាបារាំងប្រមាណ40%ដែលនេះបង្ហាញថាកម្ពុជានៅតែបន្តចូលរួមយ៉ាងសកម្មនៅក្នុងការរក្សានិងនីយភាសាបារាំងទាំងក្នុងកិច្ចការរដ្ឋបាលជារួមក៏ដោយជាការងើបតំណែងជាមួយបណ្ដាប្រទេសមួយចំនួននៅលើពិភពលោក